បាទពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលដែរនៅថ្ងៃនេះបាទមន្ទីរព្យាបាលកុមារដំរីនិងលោកឆៃវរៈយុទ្ធបានចុះអនុស្សរណៈនៃការយោគយល់គ្នាភាពជាដៃគូដើម្បីលើកកម្ពស់វិស័យសុខាភិបាលនៅកម្ពុជាបន្ថែមទៀតវិជ្ជាបណ្ឌិតអ៊ីងហួរសហស្ថាបនិកដឹកនាំមន្ទីរព្យាបាលកុមារដំរីបានលើកឡើងថាបច្ចុប្បន្នប្រទេសជាតិយើងកំពុងទទួលបាននូវការអភិវឌ្ឍសុខសន្តិភាពពេញលេញបរិបូរណ៍ក្រោមការដឹកនាំរបស់សម្តេចតេជោបានដាក់ចេញនៅយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី1ទី2ទី3និងទី4ប្រកបដោយភាពជោគជ័យក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះដោយសម្រេចបាននូវសន្តិភាពយូរអង្វែងលើកតម្កើងជីវភាពប្រជាពលរដ្ឋនិងសង្គមជាតិអភិវឌ្ឍប្រកបដោយចីរភាពគ្រប់វិស័យជាពិសេសវិស័យសុខាភិបាលដែលជាការបង្កឱកាសដល់អ្នកវិនិយោគទុននិងក្រុមវិជ្ជាបណ្ឌិតបានសហការគ្នាដើម្បីបង្កើតមន្ទីរពេទ្យឯកជនក្នុងនោះក៏មានមន្ទីរព្យាបាលកុមារដំរីដែលបានបង្កើតនិងសម្ពោធដាក់ឲ្យដំណើរការនៅថ្ងៃ1ខែមីនាឆ្នាំ2021កន្លងទៅបង្កើតគ្លីនិកកុមារមួយដែលមានស្តង់ដារសវត្ថិភាពតាំងសវត្ថិភាពតាំងអនាម័យតាំងពីក្រុមសិលធម៌គ្រូពេទ្យយើងក្នុងគោលបំណងឲ្យយើងធ្វើឲ្យមានការរីកចម្រើនដោយប្រទេសនានានៅតំបន់យើងដែរត្រប់ពេលនេះដែរនៅពេលដែលពិភពលោកកំពុងតែមានការព្រួយបារម្ភនឹងការរាតត្បាតនៃជំងឺ COVID-19 ក៏ដូចជាប្រទេសកម្ពុជាផងដែរហើយក៏ឆ្លៀតនៅឱកាសនេះក៏ខ្ញុំសូមថ្លែងអំណរគុណដល់សម្ដេចតេជោហ៊ុនសែនដែលបានជួយកត់គូទប់ស្កាត់បានទាល់ពេលវេលាដែលធ្វើឲ្យការរីករាលដាលនៅប្រទេសកម្ពុជាយើងទប់កាត់បានល្អហើយក៏ដូចគ្នាដែរក្នុងការចាក់វ៉ាក់សាំង COVID-19 នេះគឺយើងបើប្រៀបធៀបក្នុងតំបន់ឬក្នុងពិភពលោកប្រទេសខ្មែរយើងចាក់វ៉ាក់សាំងបានច្រើនជាងគេគួរឲ្យមោទនៈឆ្លៀតក្នុងឱកាសហ្នឹងក៏សូមណែនាំដល់មាតាបិតានាំគ្នាពេលថ្មីថ្មីនេះសម្ដេចបានផ្ដល់នៅវ៉ាក់សាំងសម្រាប់ចាក់នៅលើកូនក្មេងរហូតដល់6ឆ្នាំចឹងចាប់ពី6ឆ្នាំដល់ពេញវ័យដល់គ្រប់វ័យគឺអាចចាក់បានទាំងអស់គ្នាដោយមិនគិតតម្លៃទេអញ្ចឹងបងប្អូនទាំងអស់ចូលរួមចាក់ទាំងអស់គ្នាដើម្បីសង្គមជាតិហើយក៏កុំភ្លេចផងដែរបងប្អូនត្រូវគិតទន្ទឹមនឹងកូវីដនេះក៏មានជំងឺផ្សេងទៀតដែលធ្លាប់រាតត្បាតមុននឹងកូវីដនេះជំងឺមួយចំនួនដែលយើងអាចបង្ការបាននៅពេលនេះដែលមានវ៉ាក់សាំងរហូតដល់ជាង10មុខ11 12មុខដែលយើងអាចការពារបានប៉ិនពីដើមឡើយគឺជំងឺទាំងអស់នេះក៏ធ្លាប់រាតត្បាតក្នុងពិភពលោកហើយក៏បង្កជាគ្រោះថ្នាក់ដល់ជីវិតច្រើនផងដែររហូតដល់រាប់លានអ្នកអញ្ចឹងមាតាបិតាទាំងអស់កុំភ្លេចនាំកូនទៅចាក់វ៉ាក់សាំងទាំង11មុខដើម្បីបង្ការនៅសវត្ថភាពរបស់កូនចៅកូនតូចតូចរបស់បងប្អូនព្រោះយើងគិតតែកូវីដយើងភ្លេចអាបង្ការទាំងអស់ហ្នឹងទៅយើងអាចជួបនឹងហានិភ័យអានិភ័យផ្សេងទៀតដែលបង្កឡើងដោយជំងឺដែលអាចការពារបានបាទវិជ្ជាបណ្ឌិតអ៊ីងហ៊ូបានបន្តទីថាមន្ទីរសម្រាប់ព្យាបាលកុមារដំរីបានផ្ដល់នូវសេវាថែទាំនៅសុខភាពកុមារចាប់ពីអាយុ1ខែរហូតដល់15ឆ្នាំក៏បើកទូលំទូលាយតាមរយៈក្រុមគ្រូពេទ្យដែលមានជំនាញឯកទេសផ្នែកជំងឺកុមារច្បាស់លាស់សេវាត្រួតពិនិត្យសុខភាពកុមារប្រចាំឆ្នាំការចាក់វ៉ាក់សាំងគ្រប់ប្រភេទតាមស្តង់ដារអមេរិកនិងតាមការណែនាំរបស់អង្គការសុខភាពពិភពលោកសេវាព្យាបាលជំងឺកុមារទូទៅសេវាពិភាក្សានិងតាមដានអំពីការលូតលាស់របស់កុមារការទទួលព្យាបាលជំងឺកុមារដោយការស្នាក់នៅក្នុងមន្ទីរព្យាបាលដែលបំពាក់ដោយឧបករណ៍បរិក្ខារពេទ្យគ្រប់គ្រាន់រួមនឹងបន្ទប់ប្រកបដោយផាសុកភាពនិងសេវាសង្គ្រោះបន្ទាន់24ម៉ោងដើម្បីធានាឲ្យមានសុវត្ថិភាពជីវផុតអំពីការឆ្លង COVID-19 ឬក៏មេរោគផ្សេងៗពីអ្នកជំងឺម្នាក់ទៅមនុស្សម្នាក់មន្ទីរព្យាបាលបានអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅវិធានការអនាម័យស្របទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងបានបាញ់ថ្នាំកម្ចាត់មេរោគនៅក្នុងអគារជាប្រចាំទន្ទឹមនឹងនោះលោកឆៃវរៈយុទ្ធដែលជាសហស្ថាបនិករបស់មន្ទីរព្យាបាលកុមារដំរីបានបង្ហាញអំពីក្តីរំភើបរីករាយដែលបានចូលរួមលើកស្ទួយវិស័យសុខាភិបាលឯកជនរបស់យើងឲ្យកាន់តែរីកចម្រើនសពថ្ងៃលោកក៏មានគ្រួសារនិងមានកូនតូចដូច្នេះក្រុមគ្រួសាររបស់លោកមានបំណងស្វែងរកមន្ទីរព្យាបាលដែលល្អទំនើបនិងមានក្រុមវិជ្ជាជីវៈជំនាញដើម្បីព្យាបាលនិងចាក់វ៉ាក់សាំងជូនកូនផងដែរ។